សូមជម្រាបសួរពុកម៉ែបងប្អូនអាចារ្យសាស្ត្រកម្ពុជាកាសកលដែលកំពុងរកនៅមិនសិនសម្រាប់ហាន់ដើមចេកអីគឺស្មៅអីសម្រាប់គោឥឡូវថ្ងៃនេះគឺក្រុមហ៊ុនយើងខ្ញុំបាននាំចូលនៅប្រភេទមិនសិនសម្រាប់ហាន់ដើមចេកឲ្យដូចជាមាន់ទាជ្រូកអីជាដើមនឹងឯងងាយស្រួលតែគឺមាត់ល្អតែតែឥឡូវបងប្អូនមើលសិននេះគឺជាការតេស្តសាកល្បងនៅម៉ាស៊ីនប្រភេទថ្មីសម្រាប់ហាន់ដើមចេកក៏បានយកអត់ស្មុកពោតក៏បានដែរគេហៅកិនពោតហ្នឹងហើយបងបាយគ្រប់ពោតវាងាយស្រួលមែនសម្រាប់ប្រជាកសិករយើងបងប្អូនអាចកំណងពេញតាមលេខទូរស័ព្ទ0882002345និង0962002345សូមទំនាក់ទំនងមកឥឡូវនេះក៏បានបាទដែលមានទីតាំងនៅរាជធានីភ្នំពេញនៅច្បារអំពៅបាទ